ទៅដើរលេងនៅព្រៃវែងហើយថ្ងៃហ្នឹងក៏យើងមានទៅកសិដ្ឋានចិញ្ចឹមបង្កងដែរចាំជួបគ្នានៅទាំងអស់គ្នា Hello ក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាដោយតែបាននិយាយចឹងមកពេញសាននេះគឺថាមានធុរៈរបស់ម៉ាក់ហើយធុរៈរបស់ម៉ាក់នេះក៏មិនមែននៅពេញដែរគឺនៅព្រៃវែងប៉ុន្តែគ្រាន់ថាត្រូវចូលគេនៅផ្ទះពេញមកយប់ហើយធ្វើដំណើរតទៅព្រៃវែងទៀតអញ្ចឹងសម្រាប់ពីពេញទៅព្រៃវែងគឺថារៀងចិត្តដែរទេប៉ុន្តែបើសាក់គិតមើលថាយើងមកពីព្រៃប៉ែតហើយមកព្រៃវែងហ្មងគឺឆ្ងាយខ្លាំងមែនតើអញ្ចឹងទៅតគេមកយប់សិនព្រឹកឡើងធ្វើដំណើរតមកព្រៃវែងទៀតអញ្ចឹងហើយសម្រាប់ខេត្តព្រៃវែងគឺខ្ញុំអត់ដែរធ្វើដំណើរមកទេអញ្ចឹងគឺថាលើកទី1តែម្ដងដែលបានធ្វើដំណើរមកខេត្តព្រៃវែងហ្នឹងហើយបងប្អូនឆ្ងល់ដែរថាម៉ាក់ខ្ញុំមានធុរៈអីគេបានត្រូវមកព្រៃវែងហ្នឹងគឺថាមកមើលកន្លែងកសិដ្ឋានគេចិញ្ចឹមបង្កងដោយសារតែម៉ាក់ខ្ញុំគាត់ចង់ធ្វើជាកន្លែងចិញ្ចឹមបង្កងអីអញ្ចឹងណាដូចដែលពុកម៉ែបងប្អូនបានឃើញនៅក្នុងវីដេអូចាស់អញ្ចឹងគឺថាធ្លាប់ទៅមើលទីតាំងដើម្បីដាក់បង្កងចិញ្ចឹមឥឡូវគឺថាយើងមកមើលកន្លែងយើងដែលយើងសុំទិញពូជពីគេអញ្ចឹងណាហើយនេះគឺថាកន្លែងដែលគាត់បង្កាត់កូនបង្កងនឹងហើយសម្រាប់កន្លែងគាត់នឹងគឺធំមិនមែនមានតែកន្លែងហ្នឹងទេគាត់មានមួយកន្លែងទៀតគ្រាន់ថានេះក្រោយផ្ទះគាត់បន្តិចដែលគាត់បង្កាត់នឹងមើលថែវិញអញ្ចឹងណាហើយសម្រាប់ខ្ញុំអត់សូវពីដឹងពីបញ្ហានឹងដែរពីការចិញ្ចឹមកាយទេគ្រាន់ថាខ្ញុំទៅតាមម៉ាក់អញ្ចឹងណាហើយបើថាឃើញអញ្ចឹងគឺស្វាយចិត្តខ្លាំងមែនតើឃើញអាកូនបកងទុយនេះអីនេះសម័យអាបកងគេចាប់ក្នុង hot pot ក៏ហុំមកដែលចិនគេយកទៅឆាយកទៅអីហើយញ៉ាំមកហើយបងប្អូនឃើញអាក្រហមកតិចហ្នឹងអាហ្នឹងសិតតែកូនទុយណាតែពេលខ្លះយើងមិនឃើញទេហើយនេះវាមិននៅក្នុងអាស្រាប់ដាក់ពងទានេះឡើងពេញនឹងហ្មងហើយឡើងតំណងគេមិននៅឡើងក៏វានៅនឹងហ្មងហើយកំពុងតែឆនហ្នឹងគឺចាប់អារម្មណ៍ទៅមើលបកងមួយដែលវាមានពណ៌ខៀវល្អខ្លាំងមែនតើពុកម៉ែបងប្អូនឃើញអានោះវាមានពណ៌ឡើងខៀវហ្មងណានិយាយទៅអត់ដែរឃើញទេបកងហ្នឹងពេលខ្ញុំមានរំហាត់ស្អាតអត់គួរឲ្យចង់ញ៉ាំទេទៅជាគួរចង់ចំវាទុកវិញអញ្ចឹងណាហើយនេះគាត់កំពុងបង្ហាញមេវាមានពងបន្ទាប់ពីយើងមើលនៅផ្ទះគាត់នឹងហើយហ្នឹងគឺយើងធ្វើដំណើរបន្តទៅកន្លែងគាត់ចិញ្ចឹមមកកន្លែងទៀតគឺនៅមិនឆ្ងាយពីផ្ទះរបស់គាត់ប៉ុន្មានទេគ្រាន់ថាកន្លែងនោះគឺគាត់មានជីវភាពស្រះអីអញ្ចឹងណាហើយបែបថាខ្នាតធំតែម្ដងមកនេះគឺឃើញមានតាំងពីកូនកធាយទូចមានតាំងពីកូនខ្យងកូនអីអាខ្យងដែលគេញ៉ាំបានអញ្ចឹងណាហើយនិយាយពីស្រះរបស់គាត់នេះសិតតែបកងគាត់លើកមកគឺថាមានបកងដោយមកបរោយប៉ុន្តែគាត់ហាធំគឺគាត់ទៅចាប់លក់ឲ្យគេអញ្ចឹងនៅស្លាតាទូចទេប៉ុន្តែគ្រាន់ឃើញអញ្ចឹងគឺថាខ្វះកតែម្ដងចាំមើលពេលម៉ាក់ខ្ញុំចិញ្ចឹមគេថាមកធ្វើអញ្ចឹងតាមគាត់ដែរហ្មងហើយបកងគឺខ្ញុំទៅមិនដឹងទេថាបកងគឺគេដាក់ស្បែកគោអញ្ចឹងឲ្យវាស៊ីបងប្អូនហើយគេដាក់ក្នុងកត្រងអញ្ចឹងឲ្យវាឡើងមកស៊ីហើយវាស៊ីស្បែកគោហើយនិយាយពីថាស្រះគាត់ហ្នឹងគឺមានច្រើនស្រះខ្លាំងមែនតើមានអាស្រះខ្លះនោះចិញ្ចឹមកធាយសុតទៅហើយឃើញវាអើតកមកដែរហើយធំខ្លាំងមែនតើសម្រាប់កធាយហើយពេលខ្លះឃើញវាឃើញវាដើរអីអញ្ចឹងណាហើយនេះតាមផ្លូវមកវិញនេះគឺថាខ្ញុំចិត្តតែឆ្ងល់ថាមិនបានមកលើអ៊ូអច្រើនខ្លាំងម្ល៉េះឡើងស្ទះផ្លូវហ្មងកន្លែងហ្នឹងគឺថាព្រះអង្គច័ន្ទមនីគាត់ទៅកន្លែងខេត្តហ្នឹងអញ្ចឹងនេះគាត់ទៅវត្តហ្នឹងណាខ្ញុំអត់ស្គាល់ឈ្មោះដែរខ្ញុំមិនសូវស្គាល់ទេភូមិទីតាំងភូមិសាស្ត្រតែគាត់ឲ្យគាត់ទៅវត្តហ្នឹងអញ្ចឹងទៅគឺថាចាស់គាត់ទៅច្រើនខ្លាំងមែនតើហើយពួកខ្ញុំអត់បានមានបំណងអីថាទៅអីទេថាទៅជួបគាត់អីទេប៉ុន្តែចាយដល់ខ្លាំងមែនតើពុកម៉ែបងប្អូនបន្ទាប់ពីយើងចេញដំណើរពីព្រៃវែងមកហើយគឺយើងមកហូបបាយនៅអ្នកលឿងមហូបបកងអីអញ្ចឹងណាទៅមើលកន្លែងគេចិញ្ចឹមបកងនោះហើយប៉ុន្តែគេទៅចាប់លក់អស់អញ្ចឹងគឺថាមានតែចេញមកវិញរកកន្លែងហូបបកងខ្លួនឯងហើយស្រាប់បកងនេះក៏មានប្រភេទអាំងប្រភេទឆាហើយក៏បានកុំមកជាមួយនឹងពងទាត្រីប្រមាហើយស្រាប់បកងនេះគឺមានច្រើនជំរឿយើងយកទៅធ្វើម្ហូបអីអញ្ចឹងណានិយាយទៅយើងទិញបកងគេគិតជាគីឡូទៅហើយយើងចង់ធ្វើម្ហូបអីយើងប្រាប់គេទៅគេធ្វើឲ្យយើងហើយស្រាប់ថ្លៃបកងផ្សេងថ្លៃធ្វើម្ហូបហ្នឹងគេគិតផ្សេងទៀតអញ្ចឹងណាពុកម៉ែបងប្អូនហើយគេមានជំរើសបកងលេខ1លេខ2ឲ្យយើងជ្រើសរើសហើយវាថាស្ពានអ្នកលឿងនេះណាតាំងពីធ្វើហើយនេះខ្ញុំទិញតែបានឆ្លងនិយាយទៅក្នុងដំណើរកំសាន្តនេះគឺស្ទើរលើកទី1តែម្ដងខ្ញុំទៅបានឆ្លងស្ពានអ្នកលឿងនេះលើកទី1ទេពុកម៉ែបងប្អូនតាំងពីគេធ្វើហើយគេដាក់ឲ្យដំណើរការអីមកដោយសារតែអត់មានដែរមកខាងហ្នឹងទេ
ហើយពេលបានឃើញផ្ទាល់ភ្នែកចឹងទៅដឹងថាស្អាតដូចគេល្បីមែនបងប្អូនណានិយាយពីថាណោដូចយើងកំពុងតែជិះលើមេឃចឹងមើលតែបបកគិននឹងតែនិយាយពីថាស្អាតដល់កអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាជម្រាបលាបាយបាយPV Honey ជាទឹកឃ្មុំថៃសុទ្ធ 100% ដែលបានទទួលស្គាល់ពីក្រសួងសុខាភិបាលនិងបានចុះឈ្មោះក្នុងបញ្ជីការអាហារត្រឹមត្រូវទាំងខាងកម្ពុជានិងថៃបានពិនិត្យក្នុងឡាបូត្រឹមត្រូវមានលិខិតបញ្ជាក់ថាជាទឹកឃ្មុំឆៅដែលមិនមានប្រើសារធាតុចិញ្ចឹមឬសារធាតុគីមីដើម្បីឲ្យទឹកឃ្មុំថៃរក្សាទុកបានយូរនោះទេពិសេសទឹកឃ្មុំ SPV Honey ទទួលបានពានរង្វាន់ GMP ជាពានរង្វាន់អាហារដែលមានការវេចខ្ចប់តាមស្តង់ដារអនាម័យ OTOP ភូមិមួយផលិតផលមួយរដ្ឋបាលពិសេសជាងគេនោះទឹកឃ្មុំ SPV Honey មានកិត្តិយសត្រូវបានជ្រើសតាំងជាទឹកឃ្មុំថ្វាយព្រះមហាក្សត្រផងដែរបើបងប្អូនចង់បានទឹកឃ្មុំឆៅទឹកឃ្មុំសុទ្ធទឹកឃ្មុំល្អជ្រើសរើសទឹកឃ្មុំ SPV Honey